កើតទុករឿងអីមួយអានឹងមកពីយើងលោកទៅខួសព្រំដែនទៀតលោកខួសពីព្រំដែននៃកិច្ចការទូនាទីរបស់យើងឧទាហរណ៍ដូចថាយើងកើតទុកនឹងរឿងកូនស្លាប់ឬក៏មិនល្អអីនឹងយ៉ាងណាឬក៏ពុកម្ដាយអីបងប្អូនអីចែកឋានទៅអីទាំងអស់ហ្នឹងណាគ្រាន់តែខ្ញុំលើកឧទាហរណ៍ហើយយើងកើតទុកអាកើតទុកហ្នឹងគឺយើងបាត់បង់ស្មារតីពេលដែលកើតទុកនឹងឯងទៀតណាហ្នឹងបាត់បង់ស្មារតីយ៉ាងម៉េចបាត់បង់ស្មារតីត្រង់ឯថារឿងដែលគាត់ចែកឋានទៅនឹងកូនចៅអីដែលស្លាប់ទៅនឹងអានឹងវាមិនមែនជាទូនាទីរបស់យើងដែលត្រូវទៅហាមឃាត់ខាងរារាំងបានទេណាទូនាទីរបស់យើងវាត្រឹមប៉ុណ្ណាត្រឹមតែថាដែលគាត់នៅរស់ឪពុកម្ដាយនៅរស់ធ្វើសេចក្តីល្អឲ្យពេញចិត្តណាគោរពប្រណិប័តគាត់ឲ្យពេញចិត្តត្រូវដឹងថាមិនមែននៅជាមួយគាត់យូរប្រហែលទេណាហើយដល់ទៅពេលគាត់ចែកឋានទៅយើងអត់កើតទុកទេព្រោះកិច្ចការទូនាទីយើងបានធ្វើសពគ្រប់អស់ហើយយើងសប្បាយចិត្តត្រង់ដែលថាទូនាទីយើងបានបំពេញហើយអារឿងប្រត់ប្រាស់រឿងចែកឋានវាមិនមែនជាទូនាទីរបស់យើងវាមិនមែនថាយើងធ្វេសប្រហែសក្នុងទូនាទីហ្នឹងព្រោះយើងត្រូវធ្វើឲ្យគាត់នៅរស់រហូតហើយយើងអត់បានធ្វើឲ្យគាត់នៅរស់ឲ្យគាត់ចែកឋានហើយយើងកើតទុកវាអត់មែនអញ្ចឹងណាពីព្រោះវាមិនមែននៅលើយើងត្រង់ដែលថាយើងធ្វើម៉េចឲ្យបានល្អកូនចៅអីយើងបានបំពេញទូនាទីរបស់យើងគ្រប់គ្រាន់អស់ហើយយើងមិនបានហៅគេមកឯណាតែគេមកហើយយើងក៏បំពេញទូនាទីដូចជាមកលុបឈើដូចជាផ្ទះសំណាក់ឲ្យគេអញ្ចឹងទៅហើយដល់ពេលវេលាគេទៅវិញយើងមិនឲ្យទៅណាអាហ្នឹងយើងសិក្សាយល់អញ្ចឹងទៅយើងមានចិត្តជាសុខស្ងប់រងាប់ណាហ្នឹងឲ្យយល់អញ្ចឹងចឹងអ្នកដែលនៅរស់ជុំវិញយើងនេះអញ្ចឹងចឹងធ្លាប់ជាញាតិមិត្តសន្តានបងប្អូនជាមួយគ្នាមកអញ្ចឹងណាធ្លាប់ជាមេដាបិតាធ្លាប់ជាបងប្អូនប្រុសបងប្អូនស្រីអីចឹងប្រត់ប្រាស់គ្នាមកក៏យំសោកស្ដាយណាស់ឥឡូវបានមកជួបគ្នាហើយតាំងមេត្តាចិត្តមេត្តាចិត្តនេះគឺទាល់តែមានហេតុមានបទដ្ឋានយើងត្រូវដឹងថាយើងចង់បានសេចក្តីសុខចង់ប្រសើរចង់គ្រាន់បើយ៉ាងណាអ្នកដទៃក៏ចង់បានសេចក្តីសុខដូចយើងដែរចិត្តយើងចិត្តគេទ្រូងយើងទ្រូងគេទៅលយល់ឲ្យច្បាស់អញ្ចឹងទៅណាបានមានមេត្តាចម្រើនឡើងទៅនឹកឃើញអ្នកដទៃដែលត្រូវការសេចក្តីសុខនឹងវាជាធម្មជាតិមួយដូចយើងអញ្ចឹងពួកវាជាសេចក្តីត្រូវការដូចគ្នាណាស្រឡាញ់ខ្លួនគឺថាចង់ឲ្យខ្លួនបានសុខណាអានឹងមានបទដ្ឋានណាដែលនាំឲ្យចម្រើនមេត្តាឡើងតលតែយល់កន្លែងនឹងឲ្យច្បាស់គឺថាអត្តានំឧបមាកត្វាធ្វើខ្លួនឯងនេះឲ្យជាឧបមាដែលយើងចង់បានសុខយើងភ័យខ្លាចទុក្ខគឺណាយើងមិនចង់បាននៅអ្វីដែលមិនល្អនឹងយ៉ាងណាអ្នកដទៃក៏ដូចគ្នាចិត្តយើងចិត្តគេធម្មជាតិណាធម្មជាតិតាមពិតដែលថាយើងនឹងវាគ្រាន់តែជាចិត្តចេតសិករូបអានឹងសំដែងរឿយមកហើយបើយើងបានសុខក៏តែចិត្តចេតសិករូបហើយដែលអ្នកដទៃបានសុខក៏តែចិត្តចេតសិករូបវាមានចាំបាច់យើងទៅទៀមទាសេចក្តីសុខនឹងតល់តែមកឲ្យយើងអីណាអានឹងមានជំរឿទៅនៅក្នុងវិបស្សនាជាឧបនិស្សយបច្ច័យមកដល់សមថៈវិបស្សនាគឺយល់ដឹងពីជីវិតនេះគឺចិត្តចេតសិករូបណាជាឧបនិស្សយបច្ច័យនៃសមថៈគឺមេត្តាចិត្តសេចក្តីស្ងប់រងាប់នឹងមេត្តាភាវនាហ្នឹងគឺសមថៈដល់ទៅយល់ដឹងថាយើងគឺចិត្តចេតសិករូបបើយើងបានសុខក៏វាតែចិត្តចេតសិករូបហើយអ្នកដទៃបានសុខក៏តែចិត្តចេតសិករូបវាមានចាំបាច់យើងទៅទៀមទាសេចក្តីសុខនឹងមកឲ្យយើងអីបើអ្នកដទៃបានសុខហើយអ្នកដទៃក៏តែចិត្តចេតសិករូបដូចតែគ្នាហ្នឹងបើបានមកយើងក៏ទៅចិត្តចេតសិករូបអាការដែលមិនប្រកម្មយើងមិនប្រកម្មគេនេះដោយសារចូលទៅដឹងចិត្តចេតសិករូបដូចតែគ្នាគ្រាន់តែនេះសន្មតថាយើងនោះសន្មតថាអ្នកដទៃអានេះជាវិបស្សនាដល់អញ្ចឹងទៅគឺនាំឲ្យមានមេត្តាចិត្តចម្រើនឡើងច្រើនទៅតែហ្មងចឹងវាអត់មានសំខាន់អីសម្រាប់តែយើងពីព្រោះវាដូចតែគ្នា
ណាវាដូចទាំងគ្នាអ្នកដតីបានសុខក៏ដូចជាយើងអញ្ចឹងព្រោះចិត្តចេតសិករូបដូចគ្នាគ្រាន់តែសន្មតថានោះអ្នកដតីនេះយើងបើយើងមិនប្រកម្មអស់បញ្ហានិយាយស្ដាប់បានណាទៅធัวសំដែងមកស្ដាប់បានហើយប៉ុន្តែដល់តែយើងវានៅប្រកម្មថានេះយើងនោះគេអាហ្នឹងលំបាកស្ដាប់ធัวហ្នឹងមានជំរឿទៅកន្លែងហ្នឹងទៀតវាលំបាកស្ដាប់បាក់យល់ថាអីមិនទៅគេបានសុខដូចជាយើងបានស្ដាប់វាមិនយល់ទេអាមិនគេអាមិនយើងណាអាហ្នឹងសេចក្តីប្រកម្មហ្នឹងវាចឹងហើយវានៅរាប់ជាតិជាអនេកមកណានៅរាប់ជាតិជាអនេកមកសន្សំយូរណាស់មកហើយវាមិនងាយអីយើងមកលះបានងាយទេប៉ុន្តែសន្សំការស្ដាប់ឲ្យយល់មើលគុណចាស់ញាតិញោមដាប់បានចឹងមិនមែនមិនបានសោះទេព្រោះយើងធ្លាប់ស្ដាប់ច្រើនមកហើយដែលថាជាយើងនឹងមិនចិត្តចេតសិករូបហើយដកយើងទុកមកដុកសិនមើលហើយអ្នកដតីមិនចិត្តចេតសិករូបដកអ្នកដតីចេញមើលហើយវានៅតែចិត្តចេតសិករូបមានខុសអីគ្នាអ្នកណាបានសុខដូចជាគ្នាមានចាំបាច់តល់តែយើងអីព្រោះបើបានមកយើងក៏តែចិត្តចេតសិករូបហើយបើសុខនឹងនៅនឹងអ្នកដតីក៏តែចិត្តចេតសិករូបនឹងហើយអាការដែលមិនប្រកម្មចិត្តចេតសិករូបនេះឯងទៅគឺណាដែលធ្វើឲ្យមានសេចក្តីសុខទៅដោយមេត្តាចិត្តនៅពេលដែលមានសត្វមានបុគ្គលមកជាអារម្មណ៍ហើយគឺថាឲ្យគេបានសុខចុះសុខនឹងសុខជំនួសយើងតែហ្មងទៅចឹងគេបានសុខនឹងសុខជំនួសយើងហើយព្រោះវាសោះនឹងលំបាកយកមកហួងហែងរក្សាអ្នកដតីបានសុខយ៉ាងណាវាបានទៅព្រោះតាមពិតចិត្តចេតសិករូបនេះវាអត់មែនជាយើងអត់មែនជាអ្នកដតីអីទេដោយបរមត្តនោះវាគ្មាននរណាបានអីទេនរណាបានក៏បានទៅគ្រាន់តែមេត្តាចិត្តនឹងមានសត្វមកជាអារម្មណ៍តែប៉ុណ្ណោះឲ្យអ្នកដតីបានសុខទៅចុះវាអត់មានចំណែនឬវាអត់មានក្តៅក្រហាយកវល់កវាយធ្វើម៉េចឲ្យយើងបានដែរនោះវាអត់ទេព្រោះគេបានទៅហើយខ្ញុំឧទាហរណ៍ដូចថាត្រូវទៅលីបាវអំបិលពីកប៉ាល់មកណាធ្វើម៉េចឲ្យតែលីអស់មកអត់មានរាប់ចំនួនថាយើងបានប្រមាណបាវអ្នកណាបានប្រមាណបាវអីទេកម្មករទាំងអស់គ្នាហើយបើយើងឃើញគេមួយនោះខ្លាំងណាស់លីម្ដង2ការុងមកហ្មងយើងមានតែចំណែនគេអីទេអូថាគេបានច្រើនជាងយើងវាមានបានច្រើនជាងយើងអីគឺថាអំបិលរបស់ថៅកែយកច្រើនមករត់ទៅឆាប់អស់ពីកប៉ាល់អ្នកដតីបានផ្សែង2ការុងមកវាដូចជាយើងអញ្ចឹងដែរព្រោះសំខាន់គឺអស់អំបិលពីកប៉ាល់នឹងមកដាក់លើកោបដាក់ក្នុងឃ្លាំងនឹងខ្ញុំឧទាហរណ៍ណាដែលយើងមិនចំណែននឹងគេបាន2ការុងនោះនឹកឃើញថាអ្នកនឹងយក2ការុងរត់ទៅឆាប់អស់ដូចតែយើងយកអញ្ចឹងដែរតើអ្នកនឹងណាវាមិនយកទៅជារបស់គាត់ទេណាគឺសំខាន់គឺឲ្យអស់អំបិល2កប៉ាល់ណាយ៉ាងណាមិញចឹងកាលណាបើយើងមិនប្រកាន់របស់ទាំងអស់ក្នុងโลกនេះថាជារបស់យើងជារបស់អ្នកដតីណាហើយតែយើងនឹងក៏មានតែចិត្តចេតសិករូបអ្នកដតីក៏ចិត្តចេតសិករូបហ្នឹងណាដល់ចឹងទៅវាអត់ទៀមទាទៅដើមសេចក្តីសុខគ្នាទេវាមិនមែនថាត្រូវស្វែងរកវត្ថុក្នុងโลกដើម្បីថាឲ្យខ្លួនឯងបានច្រើនព្រោះរបស់ហ្នឹងនាំឲ្យខ្លួនឯងបានសុខយកមកសំបីរបស់នឹងអាចបរិភោគបាន10000អ្នកក៏ដោយយកមកធ្វើជាខ្លួនឯងមិនមែនបរិភោគអស់ឯណាយកមកទុកគួរចោលចឹងទៅហើយអ្នកណាអត់ក៏អត់ចឹងទៅធម្មតាក្នុងโลกវាអញ្ចឹងហើយណាហើយបើអ្នកបានច្រើនមកធ្វើទានបរិច្ចាគចែករំលែកទៅណាអាហ្នឹងវាល្អទៅវិញទេណាដូចស្រុកនេះស្ដាប់បងមានប្រសាសន៍ទៅក៏មានទំនងចឹងដែរអាហ្នឹងគឺច្បាប់ទៅចេញមកទេបើតាមតែផ្ទាល់ខ្លួននោះយើងវាមិនអាចអប់រំទៅអញ្ចឹងបានងាយទេបើដល់តែមានច្បាប់ដូចថាយើងវាមិនសូវចាយវាអីនៅក្នុងបន្ទុកឪពុកម្ដាយអីចឹងទៅធ្វើការងារអីបានមកចឹងទៅរត់ក៏គេយកពន្ធយកអីច្រើនទៅដើម្បីទៅជួយអ្នកអត់អ្នកអីចឹងរបៀបអញ្ចឹងណាអាហ្នឹងវាច្បាប់ប៉ុន្តែបើចំពោះយើងវិញយើងតែបានមកហើយវាមិនបាននឹកឃើញឲ្យអ្នកណាទេតែបើអាចអប់រំបានតែតើដូចយើងឲ្យទានឲ្យដល់អ្នកអត់អ្នកក្លៀនជួយទៅអ្នកសុខខ្មែរសុខអីអញ្ចឹងទៅណាវាមិនមែនយកមកគួរទុកតែខ្លួនឯងអាហ្នឹងវាជាផ្នែកអប់រំចិត្តបាលីហៅថាអត្តសម្បទាមានភាពនៃខ្លួនបានចម្រើន
nè đây vì môn nâng o thì nâng ban đó lấy máu về chơi o nâng oi kê bàn sọc nữa nè nâng chôn được trong mê ta chật bởi vậy vì tiên á dân thưa tiên chỉ mùi bờ sóng bàn bóng trà nói bờ sóng nè miền sel nè ai oi đo môn nè xôm tiền ấy để ọt miền sel phong nâng vì mà ai bàn bóng đôi chỉ bờ kênh chỉ mùi bờ sóng oi đo nè miền sel thế phần trái đó là dây vì riêng mê ta chất từ vĩnh mê ta nó cứ khăn chiêng tiên khăn chiêng sel từ tiền tiền nè mê ta xung bay trem mà dẹp bê hết kêu cổ ôm á mặc sơ chẳng tay rư mà trem rư tực đỏ gồ nó mà rư chẳng à mà dẹp bê nó chất ngọt đời mê ta nó vậy bị bọt nó trơn chiêng tiên chiêng sơ trơn á vừa tiên của panna tam để và ông sầm đai đi vào bao miền sơ tiên có sang con sờ la vì hê là tiên tiết nơi đầm đòn mê ta chặt tiền nè của mê ta chất nó rồi hốt cho đó và thom mày chiên bàn đó áp bàn na ngọt đó từ chiên á hay bờ mình tan đó đi tiền tế tất cả promolo của sao là thua nó vừa khăng chăng ạ mê ta chất rồi cho bằng dây bị trăng để tiền á ai nè để offsell nó cứ mình ai priệp nâng nè miền sel bàn thế còn chẳng bạch gì mùi phải xong để cái về dương đi đó nè offsell ai nâng nè miền sel nè ai nè offsell $1,000 ai nè miền sel $10 bàn bòn smile cái này tiền khóc nè mà rui đỏ nè khóc nè mà rui đỏ nè ở dương miền ruột chuyên đập nè offsell mà rui chứ đập nè miền sel cho mày chứ bàn bòn phần này khóc nên mà rồi đòn chẳng á tại đại năng tiền là hay bậc kết tập tam thì cái đây trade o ri trade pha ban thôi chỉ mùi niệm miền sel đó nó rất là thay một tiệt à nè năng nó rương tiền rương áp để trai nạ ca chui ca ấy sập trục chẳng miệt đa bầy đa để ọt sel hay năng miệt đa bầy đa để miền sel khóc nên mà rồi đòn đôi cái này chẳng chứ nè khóc nên nè vừa bón chỉ mùi miệt đa bầy đa để ọt sel vừa bón chai nói vừa miệt đa bầy đa đó để bờ quạt miền sel tiếp sờ bài bên tiền tiền chun để $10 đo miệt đa bầy đa để quạt miền sel mà đừng chun miệt đa bầy đa để ọt sel $1,000 nè chẳng ấy percent bao dương bạc bạc $1,000 ô cái tới đại bên tên đó $1,000 nữa bắt đường ấy mũi trao lui tới đó chăm nhầm prap thì mũi chọc ở đài $1,000 nè vô $10 vô $10 thay mà tiền nó vô máu nè tất kế nè miền sở phơi tiền chỉ mũi nè miền sở cứ nè tôi chào để vô tới nó ngọt miền sở đấy $1,000 nữa đó nè dân chặt tục thà $1,000 nó về bắt tới chỉ mùi cái này là chào để ọt sel ấy nâng vấn té dưỡng con tay ao tiền $10 chỉ mùi nè miền sớ cứ mà nâng $1,000 nâng bình bạc à nè mà nâng $1,000 rồi bây giờ ao $1,000 nâng từ đòi nè ọt sớ cứ thế mà nâng ao phơi tiền $10 chỉ mùi nè miền sờ chẳng đầm bay cùng ao dân sẽ dân thêm $10 từ tiền tới rồi $10 từ tiền tới ban $1,000 nâng đình ban này tại ban chuyện bon chào lên mà lùi bàn này ngày mà lùi tiền ọt bàn này rồi bón chào lùi ọt bàn đây dân ọt đài $1,000 nó cứ ọt miền bát đời nào đây cứ dân khơi túc nông chặt bao dân vinh bát này $1,000 này vô lấy anh ấy cứ chỉ cùng nít để dân kích vô tới nơi cái nông riêng nè ọt xá lại nè miền sờ cái đó kịch mới bờ mình vô chăm đánh tàu xả suy to cho tiền nên trong cả nát riêng ra tới về chơi để chả hơn tới bàn tay bánh bánh về nơi cái nông riêng meta chặt nè meta để từ sầm đai để từ bình dương từ ọp rum từ bậc hạt rươi nó cứ tròn meta điện nói sầm khắm tròn để thả thì cái đây xong để nè để tây bàn nó dân ọt miền khoai khoa ọt miền chẩn này ọt miền mình sẽ bài chất dạng na để khơi kê bàn sọc nữa nè
បែរទៅជាសบายចិត្តស្ងប់រងាប់ចិត្តតិចចិត្តដូចខ្លួនឯងបានដែរទៀតណាដូចណាហើយយើងគិតមើលចំណេញប៉ុណ្ណាទៅទៀតចំណេញត្រង់ថាអ្នកដតីដែលគេបានសេចក្តីសុខគ្រប់គ្នានោះហើយយើងបែរទៅជាសบายចិត្តដូចយើងបានដែរណាឃើញទេតើវាចំណេញប៉ុណ្ណាណាដែលខ្ញុំនិយាយពីចំណេញហ្នឹងចំណេញយ៉ាងម៉េចចំណេញត្រង់ទៅថាបើតាមតែយើងមិនអប់រំចិត្តណាបើតល់តែយើងបានយើងអហើយយើងទៅឈ្នះឯណាបានអ្នកនេះក៏បានអ្នកនោះក៏បានហើយយើងប្រមូលការបានទាំងអស់ហ្នឹងឲ្យមកជាការបានរបស់យើងតែម្នាក់យើងទៅធ្វើមិនបានទៀតណាទៅធ្វើមិនបានយើងប្រមូលទ្រព្យសម្បត្តិអ្នកមានទាំងអស់ហ្នឹងយកមកឲ្យយើងបានតែម្នាក់ឯងវាអត់ទៅរួចទេប៉ុន្តែដល់ទៅអប់រំមេត្តាចិត្តគឺថាសេចក្តីសុខរបស់មនុស្សទាំងអស់មានទ្រព្យសម្បត្តិមានលៀបមានយសមានឋានៈអីសពគ្រប់ទាំងអស់មិនមែនមានតែទ្រព្យទៀតគឺណាគឺស្រាប់តែកើតជាបញ្ញាញាណយល់ដឹងមកថាដូចតែខ្លួនឯងបានអញ្ចឹងឯងហើយមិនជាភារៈកង្វល់ហួងហែងលៀបយសទ្រព្យសម្បត្តិនឹងទៀតផងឲ្យអ្នកដតីគេបានចុះឲ្យអ្នកដតីនឹងបានទៅហើយសុខក្នុងសម្បត្តិរបស់ខ្លួនចុះក្នុងលៀបក្នុងយសរបស់ខ្លួនចុះអត់ចាំបាច់យើងបានទេពីព្រោះអីពីព្រោះដែលអ្នកដតីបានក៏ចិត្តចេតសិករូបនឹងហើយតើគណៈវាមានចាំបាច់តល់តែចិត្តចេតសិករូបនេះបានអីចិត្តចេតសិករូបនោះគេបានហើយប៉ុន្តែវាតាំងតែតើតែសិក្សាទៅក្នុងជីវិតនឹងផ្នែកខាងវិបស្សនាបានចូលទៅយល់ដឹងអប់រំកន្លែងហ្នឹងបាននៅមេត្តាហ្នឹងបាននៅសេចក្តីសុខស្ងប់ហ្នឹងហើយមិនមែនតែមេត្តាទេបើវាមានឧបនិស្ស័យពីវិបស្សនាហ្នឹងទៅគឺថាវាចេញទៅទាំងទានទាំងសិលទាំងសមថៈទៅច្រើនមុខច្រើនប្រភេទទៀតណាដោយឧបនិស្សយបច្ច័យពីវិបស្សនាញាណហ្នឹងណាញាតិញោមសេចប្រុសទាំងអស់ហ្នឹងដែលវឹកហាត់ស្ដាប់រឿយទៀតណាហើយសេចក្តីផ្ដើមដែលខ្ញុំណាផ្ដើមមកនោះគឺនិយាយពីរឿងកាលណាបើមានបញ្ញាដឹងទៅដល់អារម្មណ៍ណាហើយណាដឹងទៅដល់អារម្មណ៍ណាគឺបញ្ញាមិនដែលនាំយកលោភៈទោសៈមោហៈអកុសលទិដ្ឋិមេនេះកំណាញ់ចំណែនអីមកកើតជាមួយទេគឺបញ្ញានឹងឯងតែងតែនាំយកសោបនៈធัวល្អឲ្យមកកើតជាមួយហើយដែលខ្ញុំកណាបានបញ្ជាក់ថាយើងមានលុយក៏មិនអាចទៅរត់ទិញបានដែរនោះគ្រាន់តែថាយើងរើសសម្រាមមួយពីកន្លែងសាធារណៈទៅដាក់ធុងសម្រាមឲ្យវាស្អាតប៉ុណ្ណឹងកុសលចិត្តដែលកើតឡើងហ្នឹងសុទ្ធតែសទ្ធាសតិហិរិអោតបៈអលោភោអតោសោណាតត្រមច្ឆតតាកាយបស្សទ្ធិចិត្តបស្សទ្ធិកាយលហុតាចិត្តលហុតាកាយមុទុតាចិត្តមុទុតាចេតសិកដែលធ្វើឲ្យកាយនិងចិត្តទន់កំចាត់បងថៃនមិទ្ធៈកំចាត់បងទិដ្ឋិមាននេះភាពធ្ងន់ភាពរឹងត្អឹងនឹងទៅកាយកម្មញ្ញតាចិត្តកម្មញ្ញតាចេតសិកដែលធ្វើកាយនិងចិត្តនឹងឲ្យគួរដល់ការងារកំចាត់បងអកុសលនិវរណៈកាយបាគុញ្ញតាចិត្តបាគុញ្ញតាចេតសិកដែលធ្វើឲ្យកាយនិងចិត្តនឹងស្ទាត់ជំនាញកំចាត់បងនៅវិជ្ជកិច្ឆាការសង្ស័យកំចាត់បងនៅអសទ្ធាបើទៅស្ទាត់ជំនាញក្នុងបុណ្យកុសលទានសិលស្ដាប់ធម៌អីហ្នឹងជំនាញទៅដោយសារអីដោយសារវាអត់សង្ស័យហើយវាកំចាត់បងអសទ្ធាដែលអត់ជឿនឹងអស់ទៅវាទៅជាជំនាញទៀតកាយបាកាយយកជុកកតាចិត្តជុកកតាភាពនៃចេតសិកដែលធ្វើឲ្យកាយនិងចិត្តត្រង់កំចាត់បងនៅកិលេសជាគ្រឿងវាចវេរួចទៅមានសមាវាចាសមាកមន្តោសមាអាជីវោណាហើយមានមេត្តាមានករុណាអបមញ្ញនិងមានបញ្ញាសោបនៈចេតសិកទៀតកើតជាមួយហើយមិនត្រឹមតែប៉ុណ្្នឹងទេអញ្ញសមាណាហ្នឹងក៏ទៅជាសោបនៈដែរផស្សៈក៏ទៅជាល្អណាវេទនាសោយអារម្មណ៍ហ្នឹងក៏ល្អសញ្ញាចេតនាឯកកតាអីទៅជាសមាធិក្នុងគណៈជាកុសលហ្នឹងមនសិការៈធ្វើទុកក្នុងចិត្តក៏ទៅជាយោនិសោមនសិការៈវិតកៈក៏ទៅជាសម្មាសង្កបៈវិចារៈអីហ្នឹងក៏ទៅជាល្អទាំងអស់អធិមកខៈចុះសុបក្នុងអារម្មណ៍ហ្នឹងក៏ល្អបៃតេណារីករាយចិត្តកើតឡើងនឹងក៏សោបនៈល្អវិរិយៈសមាវាជាមគ្គព្យាយាមក៏ល្អឆន្ទៈកុសលឆន្ទៈទៀត
នៅពេលដែលយើងរើសសម្រាមមកទងយកទៅដាក់ធុងសម្រាមឲ្យស្អាតឬក៏នៅពេលដែលយើងសំពះមេត្តាបិតាថ្វាយបង្គំសូត្រធម៌នៅពេលដែលកុសលឯណានីមួយកើតឡើងសោបនៈធម៌ទាំងអស់ហ្នឹងកើតឡើងទៀតណាហើយខ្ញុំកណ្ដាញ់បាទចង់បញ្ជាក់ថាកាលណាបើបានដឹងសេចក្តីពិតចំពោះអ្វីៗជំវិញខ្លួនគឺមិនអាចអកុសលកើតឡើងទេត្រូវតែឲ្យទានត្រូវតែមានសិលត្រូវតែមានចិត្តស្ងប់ត្រូវតែមានបញ្ញាមានភាវនាកើតឡើងជាមួយគ្នានឹងអារម្មណ៍នោះអានឹងចំណុចសំខាន់ដែលយើងត្រូវចងចាំទុកថាអ្វីទាំងអស់ណាកាលណាបើបញ្ញាបានដឹងច្បាស់មានសតិមានសម្បជញ្ញៈគឺត្រូវតែមានកុសលចិត្តកើតឡើងទៅរកអារម្មណ៍នោះឯងអារម្មណ៍នឹងរឿងនឹងអ្នកនឹងអ្នកណាអីហ្នឹងណាអារម្មណ៍នឹងវាមានបរមត្ថវាមានបញ្ញត្តិនឹងបុគ្គលនេះបុគ្គលនោះរឿងនេះរឿងនោះទាំងអស់ដែលយើងនឹករលឹកទៅយើងមិនសប្បាយចិត្តយើងកើតទុក្ខអាហ្នឹងក្នុងពេលហ្នឹងគឺថាដោយសារមិនបានដឹងសេចក្តីពិតនៃរឿងនោះអារម្មណ៍នោះទេបើបានដឹងសេចក្តីពិតដូចជាបញ្ញាចូលទៅដឹងហើយមានស្មារតីរលឹកហើយមាននាំនៅសេចក្តីទុកអីមកកើតទុកហ្នឹងវាតោមនស្សវេទនាណាទុកផ្លូវចិត្តវាតោមនស្សបើទុកផ្លូវកាយអាហ្នឹងវាគ្រាន់តែជាអកុសលវិបាកទេអត់មែនជាបាបទេវាផលបាបណាទុកផ្លូវកាយបើទុកផ្លូវចិត្តគឺតួបាបហ្នឹងហ្មងចឹងព្រោះតោមនស្សវាកើតជាមួយទោសៈតែកាលណាយើងមិនសប្បាយចិត្តយើងកើតទុកផ្លូវចិត្តអាហ្នឹងគឺបាបណាបាបហើយទុកទៀតទុកហើយលំបាកទៀតខ្ញុំមើលចឹងអញ្ចឹងអានឹងមកពីអីមកពីក្នុងពេលហ្នឹងវាមានមោហៈកើតជាមួយមោហៈវង្វេងក្នុងអារម្មណ៍ទៀតមោហៈណាមោហៈវង្វេងក្នុងអារម្មណ៍ទៀតព្រោះតែវង្វេងក្នុងអារម្មណ៍នឹងឯងទៅវានាំមកនៅទោសៈកើតជាមួយឃើញទេអត់មានកុសលណាកើតជាមួយទេសូមប្រកាសណាពុនចាស់ពិនិត្យមើលតាមផ្ទៃព្រះអភិធម្មហ្នឹងទៅហើយសិក្សាមើលអភិធម្មតាមសេចក្តីពិតគឺនៅពេលដែលយើងកើតទុកផ្លូវចិត្តតោមនស្សរឿងអីពេលហ្នឹងគឺអត់មែនបញ្ញាកើតជាមួយទេណាមិនមែនថាមកពីមានសតិបញ្ញាហើយបានតោមនស្សអត់ទេតែមានសតិមានបញ្ញាផ្នែកខាងអកុសលគឺអត់មានមកប្រកបជាមួយទេអត់មានមកសម្បយុទ្ធប្រកបជាមួយទេមានសតិបញ្ញាដឹងការពិតរឿងនេះវាចេះអារម្មណ៍នេះវាយ៉ាងនេះពេលហ្នឹងគឺសោបនៈធម៌កើតជាមួយជាង30ចេតសិកទៀតណាអញ្ញសមានាចេតសិក13សោបនៈ25មិនទាំងអស់មែនប៉ុន្តែវិរតិ3ណាមួយគឺណាឬក៏អបមញ្ញាណាមួយអីចឹងទៅជាង30ណាចេតសិកណាអានឹងគិតតាមចំនួនតាមព្រះអភិធម្មខ្ញុំគ្រាន់តែរៀបរាប់ចឹងទៅដើម្បីកណ្ណាបុណ្យចាស់នឹកឃើញណោះសេចក្តីល្អទាំងអស់នេះវាមិនមែននៅលើយើងចង់បានយកលុយទៅទិញបានទេទាល់តែវឹកហាត់អប់រំណាអប់រំយោនិសោមនសិកាអប់រំការស្ដាប់ឲ្យចេះគិតល្អគិតត្រូវអានឹងបានធัวទាំងអស់នឹងកើតឡើងដូច្នេះគឺថាជាការប្រសើរណាស់សម្បត្តិបុណ្យអរិយទ្រព្យនេះរហូតដល់ទៅយើងសិក្សាទៅអត់មានអ្វីមួយអាក្រក់មករកយើងតែរស់នៅរហូតដល់ថ្ងៃនេះអត់មានរឿងអីមួយដែលមិនល្អមករកយើងមិនពីព្រោះអារឿងមិនល្អដោយសារយើងគិតមិនល្អណាបើយើងចេះគិតល្អហើយអត់មានរឿងអីអាក្រក់ទាំងអស់អានឹងតាមធัวប្រាប់មកអញ្ចឹងគ្រាន់តែថាយើងវាមិនអាចអប់រំបាន 100% ប៉ុន្តែគ្រាន់តែយើងដឹងប៉ុណ្ណឹងយើងមានសង្ឃឹមណាយើងមានសង្ឃឹមយើងមានទីពឹងថាយើងអាចវឹកហាត់អប់រំម្ដងបន្តិចឲ្យអ្វីជុំវិញខ្លួនយើងទៅជាល្អគ្រប់យ៉ាងមករកយើងល្អមែនណានៅពេលដែលយើងធ្វើទុកក្នុងចិត្តត្រូវចឹងណារឿងអ្វីក៏ល្អទៅទាំងអស់ល្អត្រង់ណាត្រង់ដែលកុសលធម៌កើតឡើងមានសេចក្តីសុខកើតជាមួយគុណធម៌ចម្រើនឡើងបារមីចម្រើនឡើងអ្វីក៏ដោយវាមិនមែននៅលើអារម្មណ៍ខាងក្រៅនឹងនាំឲ្យយើងកើតទុក្ខកើតអកុសលទេវានៅលើយើងធ្វើទុក្ខក្នុងចិត្តខុសគិតខុសទេបើយើងគិតត្រូវហើយគឺអត់មានអ្វីអាក្រក់ហើយអស្ចារ្យបណ្ណាទៀតព្រោះធម៌ប្រាប់មកអញ្ចឹងវានៅតែយើងបដិបត្តិណាវាអស្ចារ្យយើងអត់មានចង់ឲ្យអ្វីមួយអាក្រក់មករកយើងទេគឺណាដូច្នេះវានៅលើយើងណាអញ្ចឹងធ្វើយ៉ាងម៉េចបើតើយើងឧស្សាហ៍ស្ដាប់ឧស្សាហ៍សិក្សាបានធ្វើឲ្យយើងចេះគិតល្អចេះគិតត្រូវស្ដាប់ច្រើនទៅបើធัวប្រាប់ហេតុផលយ៉ាងនេះស្ដាប់ច្រើនទៅវាធ្វើឲ្យយើងចេះគិតត្រូវនៅពេលមានអារម្មណ៍មកដល់មានរឿងអីមកដល់ធ្វើឲ្យយើងចេះគិតត្រូវទៅជាមានសេចក្តីសុខកើតឡើង
យើងឈប់កើតទុកមិនសុខចិត្តជាមួយគ្នានឹងរឿងខាងក្រៅរឿងអ្នកនេះរឿងអ្នកនោះយើងឈប់កើតទុកយើងធ្វើរឿងឲ្យទៅជាមិនមែនរឿងហើយណាហើយបើយើងខ្វះបញ្ញាវាមិនមែនរឿងយើងធ្វើឲ្យមកជារឿងទៀតគ្រាន់តែឃើញគេហែកឋិនទៅអញ្ចឹងដឹងអូកឋិននេះសិតតែច្បាយខេតសិតតែឯកឧត្តមលោកជំទាវតាក៏ថាអូវត្តនោះមុខតែបានប្រាក់ច្រើនណាអ្នកធំអញ្ចឹងណាមិនក៏មកលៀនដែរយាយហ្នឹងគាត់វាមិនដែលត្រូវនឹងតាឮតាថាអញ្ចឹងគាត់ថាបានតែកន្លះលៀនហ្នឹងគ្រាន់ណាតាក៏ថាវាមិនដែលសិតតែអ្នកធំសិតតែអ្នកមានទៅអញ្ចឹងហើយអ្នកដែលទៅចូលបន់សូត្រមន្តអីទៅចូលបន់អ្នកណាដែលហ៊ានចូលតិចហៅភ្ញៀវទៅសិតតែអ្នកមានសិតតែអ្នកធំណាបើវាមិនដល់មួយលានក៏8 9សែនអីចឹងដែរណាមកយាយនោះគាត់សុខចិត្តណាគាត់សុខចិត្តក៏តមកទៅវាមិនដែលបានអីចេះចង់អញ្ចឹងទៅកើតទៅជារឿងជជែកគ្នាគេហែកឋិននេះនោះសោះឯងឆ្លោះគ្នាណាឡូឡារហូតតើតែអ្នកចិត្តខាងមកសួរថាម៉េចតាម៉េចយាយមិនព្រមតាមខ្ញុំថាម៉េចក៏មកលៀនដែរហើយជជែកគ្នាខ្ញុំចុះអស់ឡើងមកដល់ត្រឹមតែ8 9សែនគាត់វាអត់ព្រមឡើងសោះណាឆ្លោះគ្នាទៅណាហ្នឹងឧទាហរណ៍ទៀតរឿងរបៀបហ្នឹងឯងជារឿងគេណាយនៃសោះឯងនិយមមកនិយាយអត់ត្រូវគ្នាណាមានបានទៅជាប្រយោជន៍អីផងយើងនិយាយទៅបើថាអ្នកមួយថាអញ្ចឹងហើយក៏យើងនៅស្ងៀមអញ្ចឹងទៅវាមិនជាបានការអីចាំបាច់ឆ្លើយឆ្លងជជែកឲ្យតែរឿងគ្នាតែអាហ្នឹងបានថាវាមិនសមជារឿងវាកើតទៅជារឿងណាហ្នឹងមកពីយើងមិនបានអប់រំទេណារឿងយាយតាហ្នឹងវារឿងក្រោតក្រៀតណាស់ហើយណាធ្លាប់តែនិយាយអីវាមិនត្រូវគ្នាហ្នឹងប៉ុន្តែយើងដែលជាអ្នកមកវត្តអារាមអីចឹងមានការអប់រំហើយតែនៅមានរឿងល្អិតណារឿងល្អិតយើងត្រូវដោះស្រាយក្នុងចិត្តរបស់យើងគ្រប់គ្នាចឹងទៅមានធម៌មានវិន័យជាគ្រូទាំងអស់គ្នាទៅវាអត់មានជាបញ្ហាអីទេហើយចងចាំទុកណាចងចាំទុកថាអ្វីទាំងអស់នេះអត់មានអ្វីអាក្រក់សម្រាប់យើងណានាំមកនៅសេចក្តីទុកចង្អៀតចង្អល់ឲ្យចិត្តយើងទេបើយើងគិតត្រូវហើយនោះអញ្ចឹងយើងអនុមោទនាក្នុងព្រះសាសនានេះដែលនាំឲ្យយើងចេះគិតត្រូវមានសមាធិធ្វើឲ្យយើងកាត់បន្ថយសេចក្តីទុកបញ្ហាពីជីវិតរបស់យើងបន្តិចម្ដងទៀតណារហូតដល់យើងបានរួចផុតចាកទុកទាំងពួងទាំងសូមអនុមោទនាប៉ុណ្ណានឹងហើយមានបញ្ហាអីយ៉ាងណាកណ្ណាគុណចាស់ញាតិញោមសិស្សប្រុសទាំងអស់ទាំងសូមអារាធនានិមន្តនឹងសូមគោរពអញ្ជើញទៀតណាអរតនតយសាខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការឧទ្ទិសដៅចំពោះព្រះដ៏មានព្រះភិក្ខអរហន្តសម្មាសម្ពុទ្ធអង្គនោះមួយអន្លើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំលោកម្ចាស់ដែលជាចៅអធិការវត្តធម្មសាមគ្គីនៅក្រុងស៊ីដនីនៃប្រទេសអូស្ត្រាលីសូមចម្រើនពរចំពោះលោកគ្រូអគ្គបណ្ឌិតពុទ្ធបរិស័ទញាតិញោមទាំងអស់គណៈកម្មការអាចារ្យហើយនឹងញាតិញោមដែលអញ្ជើញមកពីស្រុកខ្មែរជាមួយលោកគ្រូបានជាអ្នកជំនួយកិច្ចការផ្សេង